ប្រសាសន៍ថានឹងចូលទៅប្រទេសកម្ពុជានៅក្នុងឆ្នាំ2019នេះតើអាដាមអាចប្រាប់ពេលវេលាជាក់លាក់អីបានទេថាតើទៅពេលណាឲ្យប្រកាសហើយថាតើទៅវិញទៅតាមច្រកណាដែរអាដាមយើងបំណងរបស់យើងមិនមែនគ្រាន់តែទៅឲ្យបានតែទៅទេណាយើងទៅដើម្បីសម្រេចគោលដៅរបស់យើងយើងទៅដើម្បីបញ្ចប់របបហ៊ុនសែនដើម្បីបញ្ចប់របបហ៊ុនសែនយើងត្រូវតែរៀបចំយើងមិនទៅឆៅទៅដោយមិនមានការរៀបចំទេដូច្នេះការរៀបចំនោះវាទាមទារឲ្យយើងចាត់វិធានការឲ្យយើងនឹងមានបណ្ដាញឲ្យយើងនឹងមានអ្នកគ្រប់គ្រងឲ្យយើងនឹងមានការជំនាញពីកងកម្លាំងប្រដាប់អាវុធអីការងារនឹងជាយុទ្ធសាស្ត្រដែលយើងត្រូវតែរៀបចំឲ្យបានត្រឹមត្រូវអនុវត្តឲ្យបានត្រឹមត្រូវហើយយើងក៏មិនអាចលាតត្រដាងឲ្យគេដឹងឮទាំងអស់ដែរដូច្នេះវាខូចខាតអ្វីដែលយើងចង់ធ្វើនឹងមិនទាន់ធ្វើអីបានផងបើយើងនិយាយមុនវាខូចការទាំងអស់ប៉ុន្តែអាដាមក្រងទៅនឹងទៅក្នុងឆ្នាំ2019នឹងតែម្ដងឬក៏អត់រហូតដល់ឆ្នាំ2020អត់ទេទៅដើម្បីទៅស្អែកក៏បានទៅមួយខែទៀតក៏បាន2ខែ3ខែទៀតក៏បានអាស្រ័យខ្ញុំថាសំរងស៊ីចប់ហើយជីវិតនយោបាយបងប្អូនមិនចាំបាច់ចាំខ្មោចគាត់ទៀតទេវាចប់ហើយសំរងស៊ីចប់ហើយបងប្អូនទៅលើឆាកអន្តរជាតិដើរទៅណាក៏វាអត់ប្រយោជន៍ដែរគណៈបកប្រជាជនគេលោក្នុងការរំលាយគណៈបកសង្គ្រោះជាតិហ្នឹងទីបំផុតវាគ្មានទៅជាស្អីកើតទេបងប្អូនគណៈបកប្រជាជនដោយលោកនាយករដ្ឋមន្ត្រីហ៊ុនសែនគាត់និយាយថាគាត់ធ្លាប់រៀនរួចហើយគាត់ធ្លាប់គេធ្វើបាបដាក់ទណ្ឌកម្មហើយកាលពីគាត់នៅក្រដល់ពេលឥឡូវគាត់មានបញ្ញាហើយបងប្អូនគាត់មានបទពិសោធន៍ពីការដាក់ទណ្ឌកម្មរបស់បរទេសហើយរឿងបបិននេះគាត់ស៊ីយ៉ាងផុយដូច្នេះការចាំទន្ទឹងសំរៀងស៊ីរស់មកវិញបងប្អូនជារឿងហួសពេលហើយខ្ញុំតែតែមានការរំជួលចិត្តនិតដល់ពេលដែលខ្ញុំសម្រេចចាក់ចេញពីគណៈបកសំរៀងស៊ីមកវាពិតជាមានការលំបាកខ្លាំងណាស់បងប្អូនវាគឺជាដំណើរបដិវត្តន៍ផ្នែកគណិតមួយអ្វីបាត់តែផ្លូវហ្នឹងខ្ញុំគិតថាវាវែងឆ្ងាយក៏ប៉ុន្តែខ្ញុំយល់ថាគឺជារឿងត្រឹមត្រូវតែមួយគត់ខ្ញុំដឹងថានៅថ្ងៃក្រោយបើគ្មានគណៈបកដូចជាគណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យរបស់ពួកយើងទេប្រជាប្រដ្ឋខ្មែរនឹងគ្មានពលិឡើយការយល់បែបនេះគឺយល់តែក្នុងខួរក្បាលរបស់ខ្ញុំតែម្នាក់ឯងគត់ក៏ប៉ុន្តែខ្ញុំដឹងថារឿងនេះគឺជារឿងពិតក្នុងនាមជាអ្នកយល់ក្នុងនាមជាអ្នកបំភ្លឺទោះបីការយល់នោះវាបញ្ច្រាស់ជាមួយនឹងមនុស្សទូទាំងប្រទេសក៏ដោយប៉ុន្តែនោះគឺជាការពិតខ្ញុំចាប់ដើមការនិយាយរបស់ខ្ញុំនៅវេទិកាទូចទូចជួនកាលមានគ្នាមិនដល់10អ្នកផងប៉ុន្តែខ្ញុំជឿជាក់យ៉ាងមុតមមទៅលើបេះដូងនៃការផ្ដល់ឲ្យរបស់ខ្ញុំជាមួយនឹងទស្សនវិស័យដ៏មុតស្រួចដែលបង្កើតបានជាមេរៀនសម្រាប់ខ្លួនខ្ញុំផ្ទាល់ខ្ញុំដឹងថាពិបាករកមនុស្សក្នុងពិភពលោកនេះផ្ដល់មេរៀនបែបខ្ញុំនេះណាស់ខ្ញុំគិតក្នុងចិត្តថាសម្រាប់អ្នកដែលមិនស្ដាប់គឺពួកគេនឹងខាតដោយឈរយ៉ាងមាំទៅលើអ្វីដែលជាការពិតទៅលើអ្វីដែលជាភាពត្រឹមត្រូវអ្វីដែលជាប្រយោជន៍សាធារណៈដែលខ្ញុំបានផ្ដល់ឲ្យសម្រាប់ខ្លួនខ្ញុំផ្ទាល់មានតែការលះបង់កម្លាំងកាយកម្លាំងបញ្ញា
ថវិការួមទាំងជីវិតផងដើម្បីធ្វើរឿងនេះឲ្យបានសម្រេចតែប៉ុណ្ណោះខ្ញុំជឿជាក់ថានៅថ្ងៃណាមួយប្រជាប្រដ្ឋគាត់នឹងពណ៌ត្រូវទាំងបេះដូងរបស់ខ្ញុំទាំងទស្សនៈរបស់ខ្ញុំនេះគឺទំនុកចិត្តមុននឹងចេញធ្វើការអ្វីមួយសូមបីតការរកស៊ីក៏ដោយសំខាន់ណាស់គឺរកឲ្យឃើញទំនុកចិត្តទំនុកចិត្តរបស់ខ្ញុំខ្ញុំយល់ថាខ្ញុំមានបេះដូងជាអ្នកប្រោលឲ្យខ្ញុំគ្មានដែលបានគិតអំពីខ្លួនខ្ញុំបន្តិចសោះឡើយបើសិនណាជាខ្ញុំគិតអំពីខ្លួនខ្ញុំខ្លះក៏ដើម្បីទុកខ្លួនខ្ញុំដើម្បីបំរើទស្សនៈរបស់ខ្ញុំដែលជាផលប្រយោជន៍សាធារណៈតែប៉ុណ្ណោះទី2ខ្ញុំយល់ថាខ្ញុំចេញមកមិនមែនជាការអអន់ចិត្តចំពោះគណៈបករបស់ខ្លួនឡើយចំពោះលោកប្រធានសំស៊ីឡើយពីព្រោះការអអន់ចិត្តជារឿងផលប្រយោជន៍ផ្ទាល់ខ្លួនយើងចង់ឈរតំណែងរាជយើងចង់ធ្វើធំយើងចង់បានប្រយោជន៍ពីគណៈបករួចហើយយើងអាចបានយើងមានការអអន់ចិត្តរួចហើយយើងចេញមកនេះគឺជាការអអន់ចិត្តខ្ញុំគ្មានការអអន់ចិត្តឡើយពីព្រោះខ្ញុំបានកៅអីតំណែងរាជហើយក៏ប៉ុន្តែខ្ញុំយល់យ៉ាងច្បាស់ថាកៅអីតំណែងរាជរបស់ខ្ញុំតែមួយនេះមិនអាចកែប្រែអ្វីនៅក្នុងគណៈបកសំនស៊ីសោះឡើយគុំសំបីតែយកកៅអីនេះទៅកែប្រែគណៈបកប្រជាជនសំបីតែកែប្រែគណៈបករបស់ខ្លួនក៏មិនបានសោះឡើយអញ្ចឹងបានជានៅក្នុងវេទិកាសាធារណៈកាលពីខ្ញុំនៅជាតំណែងរាជរបស់គណៈបកសំនស៊ីហើយសំឡេងនឹងបាននៅលើដល់សប្តាហ៍ថ្ងៃខ្ញុំនិយាយក្នុងវេទិកាសាធារណៈដែលរៀបចំឡើងដោយ NDI ហើយនឹងរៀបចំដោយមជ្ឈមណ្ឌលសិទ្ធិមនុស្សរបស់លោកកឹមសុខាសរុបទៅជាង10វេទិកាក៏ប៉ុន្តែខ្ញុំទៅរកសម្លេងនឹងបានតែ2-3វេទិកានៅក្នុងវេទិកាមួយនោះខ្ញុំនិយាយថាបើសិនណាជាមានអង្គការណាមួយដល់លុយឲ្យខ្ញុំដើម្បីនិយាយខ្ញុំនឹងជប់ធ្វើតំណាងរាជពីព្រោះខ្ញុំយល់ថាតំណាងរាជតែមួយនេះมันអាចมันត្រឹមតែកែប្រែគណៈបកប្រជាជនបានឡើយប៉ុន្តែកែប្រែគណៈបករបស់ខ្លួនក៏មិនបានឡើយក៏មិនបានដែរក្នុងនាមជាអ្នកវិភាគអំពីចិត្តសាស្ត្រខ្ញុំយល់ថាសន្តានរបស់សំរងស៊ីมันអាចកែបានទេតែចូលដល់សន្តានគឺมันអាចកែបានទេយើងมันអាចកែប្រែសន្តានមន់ដែលវាមានស្លាបធំធំមកឲ្យទៅជាមន់ចេះហើបានទេពីព្រោះវាជាសន្តានចិត្តសាស្ត្រគឺអញ្ចឹងកែសំរងស៊ីมันបានដាច់ខាតធៀបសំនឹងស៊ីទៀតសោតជាធៀបដែលស្រូបទាញមនុស្សដូចសំនឹងស៊ីចូលក្នុងបាក់ឡើងញប់មនុស្សល្អចេញម្ដងមួយម្ដងមួយម្ដងមួយធៀបរបស់សំនឹងស៊ីយ៉ាងក្រាស់ខ្មឹកក្នុងគណៈបកនោះខ្ញុំយល់យ៉ាងច្បាស់ថាมันអាចកែគណៈបញ្ញបានសោះឡើយការបង្កើតគណៈបកថ្មីទុកឲ្យប្រជាប្រដ្ឋទៅថ្ងៃក្រោយគឺជារឿងចាំបាច់ជាងមិនផុតឡើយអញ្ចឹងបានពេលថ្មីថ្មីនេះអ្នកកសែតសួរខ្ញុំថាតើអ្នកយល់យ៉ាងម៉េចដែរអំពីការរំលាយគណៈបកសង្គ្រោះជាតិខ្ញុំនិយាយថាហេតុផលដែលគេលើកឡើងដើម្បីរំលាយគណៈបកសង្គ្រោះជាតិខ្ញុំយល់ថាមិនសមរម្យឡើយមិនគ្រប់គ្រាន់ឡើយហេតុផលដែលគេចាប់ទៅលើសម្លេងទៅលើសម្លេងរបស់លោកកឹមសុខាដើម្បីចាប់លោកកឹមសុខាដាក់គុកដោយចោទពីបទក្បត់ជាតិខ្ញុំយល់ថាជាហេតុផលមិនសមរម្យឡើយក៏ប៉ុន្តែហេតុផលដែលថាគណៈបកសង្គ្រោះជាតិមិនគួរមានវត្តមាននៅលើទឹកដីកម្ពុជាទេនៅលើទីលាននយោបាយគឺជាហេតុផលសមរម្យបំផុតខ្ញុំយល់ថាអញ្ចឹងខ្ញុំយល់ថាថ្ងៃណាមួយគណៈបកសង្គ្រោះជាតិ
នឹងត្រូវគេរំលាយដោយជៀសមិនផុតឡើយទោះបីជាគណៈបកប្រជាជនមិនចង់រំលាយគឺជារឿងដែលជៀសមិនរួចទាល់តែសោះក្នុងនាមជាអ្នកនយោបាយខ្ញុំបានមើលឃើញយ៉ាងច្បាស់បានជាក្រុមបង្កើតគណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យមកពីព្រោះខ្ញុំយល់ច្បាស់ថានៅថ្ងៃណាមួយគណៈបកសង្គ្រោះជាតិនឹងត្រូវបានគេរំលាយដោយជៀសមិនរួចឡើយបងប្អូនមើលចិត្តគេចិត្តយើងអំណាចពេញដៃបងប្អូនសម័យគណៈបកប្រជាជនអំណាចពេញដៃរួចហើយធ្វើនយោបាយកេងចំណេញខ្លួនឯងមិនស្អាតរួចហើយកេងចំណេញឆ្កឹះឆ្កៀលចាក់រុកដើម្បីផលប្រយោជន៍ផ្ទាល់ខ្លួនដោយយកប្រជាពលរដ្ឋជាខែលសួរថាតើគណៈបកប្រជាជនដែលមានអំណាចពេញដៃទាំងយើងទាំងគេអត់ឱនឲ្យដែរឬទេឧបមាថាយើងវាយមនុស្សមួយវាមាត់តែចេះពេកយើងផ្ទះកភ្លៀងវាយើងធាក់វាយើងចង្អុលវាអស់ចិត្តអស់ចង់ស្រន់កំហឹងបន្តិចយើងដើរចេញទៅគិតថាទុកឲ្យវារស់វាស្រែកក្រោយយើងថាអាចវាមិនអាចទេអើយបើឯងខ្លាំងឯងវាយអញទៀតហើយនឹកឃើញថាចង់ឲ្យវារស់ដែរដើរចេញទៅហើយអាឯងទុចងក់វាបន្ថែមមកបើឯងខ្លាំងឯងធ្វើទៀតទៅហើយខ្លាំងឯងធ្វើទៀតទៅបើឯងធ្វើអញអន្តរជាតិនឹងចេះនឹងចុះហាយទៅដល់ពី3 5 4 5កំភ្លៀងទៀតណា4 5កំភ្លៀងទៀតពាក់ឲ្យពាក់ឆ្អែតឲ្យឈុំໃຫយថ្ងៃក្រោយឲ្យឈុំໃຫយពាក់មកឆ្អែតឲ្យសន់កំហឹងដល់ចេញទៅវាមាត់តែចេះមកទៀតណាចង់ក្រោយបំផុតបងប្អូនជៀសមិនផុតទេជៀសមិនផុតទេបងប្អូនជៀសមិនផុតអំពីរលាយឡើយហើយខ្ញុំនិយាយនេះបងប្អូនយកទៅគិតទៅបើពាក្យរបស់ខ្ញុំជាពាក្យមិនពិតជាការវិភាគលំអៀងមកខាងគណៈបករបស់ខ្លួនទោះបីជាខ្ញុំនិយាយថាគណៈបកសម្ព័ន្ធត្រូវក៏ដោយណាមិនមែនជាការលំអៀងទេក៏ប៉ុន្តែវាគឺជាភាពត្រឹមត្រូវមែនខ្ញុំថាសំនឹងស៊ីចប់ហើយជីវិតនយោបាយបងប្អូនមិនចាំបាច់ចាំខ្មោចគាត់ទៀតទេវាចប់ហើយសំនឹងស៊ីចប់ហើយបងប្អូនទៅលើឆាកអន្តរជាតិដើរទៅណាក៏វាអត់ប្រយោជន៍ដែរគណៈបកប្រជាជនគេលោក្នុងការរំលាយគណៈបកសង្គ្រោះជាតិហ្នឹងទីបំផុតវាគ្មានទៅជាស្អីកើតទេបងប្អូនគណៈបកប្រជាជនដោយលោកនាយករដ្ឋមន្ត្រីហ៊ុនសែនគាត់និយាយថាគាត់ធ្លាប់រៀនរួចហើយគាត់ធ្លាប់គេធ្វើបាបដាក់ទណ្ឌកម្មហើយកាលពីគាត់នៅក្រដល់ពេលឥឡូវគាត់មានបញ្ញាហើយបងប្អូនគាត់មានបទពិសោធន៍ពីការដាក់ទណ្ឌកម្មរបស់បរទេសហើយរឿងបបណ្ណេះគាត់ស៊ីយ៉ាងផុយដូច្នេះការចាំទន្ទឹងសំរៀងស៊ីរស់មកវិញបងប្អូនជារឿងហួសពេលហើយសំរៀងស៊ីគាត់ធ្លាប់និយាយនៅក្នុងការប្រជុំគណៈកម្មការនយោបាយគាត់និយាយថាអ្នកនយោបាយត្រូវចេះអាភិបបត់បែនកលិចកលុចហ្នឹងគាត់មិននិយាយថាកលិចកលុចទេគាត់និយាយថាត្រូវចេះបត់បែនហ្នឹងមកអាបត់បែនបត់បែនដើម្បីផលប្រយោជន៍អ្នកដទៃប្រពុតលោកហៅថាកិច្ចរឿងហ្នឹងអ្នកណាក៏ធ្វើដែរសូម្បីតែសម្ព័ន្ធក៏ធ្វើដែរក៏ប៉ុន្តែអារឿងបត់បែនបត់បែនដើម្បីផលប្រយោជន៍ផ្ទាល់ខ្លួនគៀងមនុស្សទៅទាំងវងទាំងវាយរួចហើយកលិចកលុចកលិចកលុចដើម្បីតែផលប្រយោជន៍ផ្ទាល់ខ្លួនអាហ្នឹងគេមិនហៅកិច្ចទេគេហៅល្បិចកលសំរៀងស៊ីគាត់និយាយដល់អាហ្នឹងអញ្ចឹងបានខ្ញុំនិយាយថាអារឿងកលិចកលុចល្បិចកលហ្នឹងវាជាអាជីពរបស់គេទៅហើយក៏ប៉ុន្តែប្រជាប្រដ្ឋអ្នកគ្រប់គ្រងនោះយ៉ាងម៉េចដែរវាជាអាជីពរបស់មនុស្សល្ងងដែរឬយ៉ាងម៉េចវាជាអាជីពដែរអីវាជាគូនឹងគ្នារវាងអ្នកបោកជាមួយនឹងអាមនុស្សល្ងងត្រូវបានគេបោកឬយ៉ាងម៉េច
ខ្ញុំបងប្អូនខ្ញុំធ្លាប់ចូលទៅចិត្តស្ដេចក្រុមព្រះខ្ញុំធ្លាប់ចូលទៅចិត្តពួករាជានិយមខ្ញុំរកមិនឃើញធាតុប្រជាធិបតេយ្យនៅក្នុងក្រមរបស់គេឡើយទោះបីជាខ្សែលហស្ដេចរបស់ពួកគេនឹងណាมันកើតចំណេះដឹងក៏វាមិនកើតអត្តចរិតក៏មិនកើតក៏គេនៅតែលើកតម្កើងឲ្យឈរឈ្មោះជាតំណាងរាស្ត្រដែរគណៈបកគេជាគណៈបរិជានិយមខ្ញុំមើលទៅឃើញថារាជានិយមមិនអាចកសាងប្រជាធិបតេយ្យបានឡើយពីព្រោះប្រជាធិបតេយ្យគឺជាអារម្មណ៍ដែលដុសមាននៅក្នុងអារម្មណ៍របស់អ្នកដឹកនាំមុនគេថាប្រទេសនេះគឺជាប្រទេសរបស់ពួកយើងទាំងអស់គ្នាប៉ុន្តែវប្បធម៌បែបនេះមិនដុសនៅក្នុងគ្រួសាររាជានិយមឡើយអញ្ចឹងខ្ញុំមើលឃើញយ៉ាងច្បាស់ថារាជានិយមមិនអាចធ្វើប្រជាធិបតេយ្យបានឡើយដល់ពេលខ្ញុំមកចូលជាមួយនឹងសំរៀងស៊ីអត់មានខុសគ្នាទេបងប្អូនអភិជនគឺគេមានអារម្មណ៍ថាពួកយើងទាំងអស់គ្នាគឺកើតមកដើម្បីបម្រើពួកគេខ្ញុំនៅចាំម្ដាយក្មេករបស់លោកប្រធានសំរៀងស៊ីគាត់ទៅបុណ្យនឹងបុណ្យស្អីក៏ហ្នឹងគាត់ទៅជួបសម្ដេចសង្ឃប៊ូគ្រីខាងគណៈធម្មយុត្តពេលដែលគាត់ងើបបងប្អូនគាត់ងើបគាត់អង្គុយគាត់ងើបគាត់ជាប់ដៃងើបឡើងពួកយើងជាតំណាងរាស្ត្រលោកដៃទៅកាន់គាត់ដើម្បីជួយលើកគាត់ឲ្យពួកគាត់ចាស់ហើយគាត់ឡើងគាត់ចំតិតគូតហើយគាត់មិនដោលដៃឡើងដល់ពេលយើងចាប់ដៃគាត់គាត់សម្លក់យើងគាត់ឈប់ងើបភ្លាមគាត់សម្លក់យើងឲ្យយើងលែងលែងដៃគាត់មានតែអង្គរៈ2អ្នកដែលគាត់យកទៅតាមនេះដែលអាចលើកគាត់បានយើងមិនអាចប៉ះគេបានទេចរិតបែបហ្នឹងបងប្អូនកសាងប្រជាធិបតេយ្យមិនប្រជាធិបតេយ្យបងប្អូនជាប្រទេសរបស់យើងទាំងអស់គ្នាប្រជាធិបតេយ្យគឺជាស្រុករបស់ពួកយើងទាំងអស់គ្នាអារម្មណ៍នឹងខលឈើនឹងវាដុះនៅក្នុងអារម្មណ៍របស់មនុស្សគ្រប់រូបក្នុងសង្គមប្រជាធិបតេយ្យត្រង់ចំណុចនឹងហើយដែលខ្ញុំនិយាយថាដើម្បីកសាងប្រជាធិបតេយ្យគឺត្រូវកសាងវប្បធម៌ប្រជាធិបតេយ្យក្នុងអារម្មណ៍របស់ប្រជាប្រដ្ឋជាម្ចាស់ប្រទេសជាមុនសិនកុំឲ្យគាត់មានអារម្មណ៍ថាអ្នកដឹកនាំប្រទេសជាអ្នកធំពួកយើងទាំងអស់គ្នាកើតនៅលើផែនដីមួយនឹងពួកយើងត្រូវការរស់សុខសាន្តទាំងអស់គ្នាដូច្នេះពួកយើងត្រូវការតំណាងរបស់ពួកយើងដើម្បីជាតំណាងដឹកនាំការងារក្នុងប្រទេសរបស់យើងផងជួបមុខជាមួយនឹងបរទេសដើម្បីភាពសុខសាន្តនៅក្នុងប្រទេសរបស់ពួកយើងផងចប់ពីការងារពួកយើងដើរធម្មតាបងប្អូនទៅមើលប្រទេសវិជាតបតៃទៅនាយករដ្ឋមន្ត្រីប្រធានាធិបតីជួនកាលគាត់អត់ចូលចិត្តនៅក្នុងសិទ្ធិវិមានគាត់មិននៅតាមស្រុកស្រែបងប្អូនគាត់ចេញមកពុតខ្លួនពុតប្រាណនៅមុខផ្ទះដូចតែយើងហេឡូហាយអីដូចគ្នាអញ្ចឹងបងប្អូនដើម្បីឲ្យវាទៅដល់កម្រិតនឹងបានការកសាងវប្បធម៌ប្រជាធិបតេយ្យក្នុងអារម្មណ៍របស់ប្រជាពលរដ្ឋជាដំបូងពីព្រោះប្រជាពលរដ្ឋកាលណាគាត់មានអារម្មណ៍ប្រជាធិបតេយ្យបែបហ្នឹងមានអារម្មណ៍ថាប្រទេសនឹងជាប្រទេសរបស់ពួកយើងទាំងអស់គ្នាពេលណាអ្នកណាមួយចុះទៅលើឡានមកនិយាយថាចុះទៅមូលដ្ឋានណាគេចុះទៅមូលដ្ឋានគេចុះទៅពង្រឹងគេចុះទៅមើលប្រជាពលរដ្ឋអារម្មណ៍បែបហ្នឹងណាសម្រាប់មនុស្សដែលមានវប្បធម៌ប្រជាធិបតេយ្យបងប្អូនខ្ទាស់ក្នុងអារម្មណ៍ហ្មងឮតែគេនិយាយមកគឺខ្ទាស់ហ្មងអូប្រជាពលរដ្ឋទៅបានហៅខ្ញុំទៅអន្តរាគមអូខ្ញុំឆ្អើមហ៎បងប្អូនខ្ញុំឆ្អើមហ៎សពថ្ងៃវប្បធម៌បែបហ្នឹងមានក្នុងគណៈបកប្រជាជនច្រើនណាបងប្អូនគណៈបកប្រជាជនកាលពីដំបូងដៃបងប្អូនហៅគ្នាតបងតាហៅគ្នាតតាតាហៅគ្នាតពូតា
បានពុនសម្បិចចូលមកនឹងតាបានចាប់ដើមសម្ដេចចាប់ដើមឯកឧត្តមឡើងកាលពីដបងដៃគេហៅលោកនាយករដ្ឋមន្ត្រីហ៊ុនសែនថាសម្ដេចខ្ញុំសោកចិត្តងាប់ដល់ពេលឥឡូវហៅយូរទៅដូចសំដែរតែតែអញ្ចឹងទៅ